ថ្ងៃទី30ខែមិថុនាកន្លងទៅនេះនៅសាលប្រជុំក្រសួងការពារជាតិបានទទួលពិធីទេប្រគល់តំណែងថ្នាក់ដឹកនាំអគ្គបញ្ជាការកងទ័ពជើងគោកដែលពិធីប្រគល់តំណែងនេះបានប្រព្រឹត្តទៅក្រោមអធិបតីភាពសម្ដេចបីជ័យសេនាធិបាញ់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិព្រមទាំងមានការចូលរួមពីឯកឧត្តមរដ្ឋលេខាធិការអនុរដ្ឋលេខាធិការអគ្គបញ្ជាការអគ្គបញ្ជាការរងមេបញ្ជាការគ្រប់បណ្ដាប្រភេទទ័ពក្នុងកងយុទ្ធពលខេមរភូមិន្ទជាច្រើនរូបទៀតនៅក្នុងសេចក្តីប្រកាសរបស់ក្រសួងការពារជាតិដែលអានដោយអាដាមនីអាដាមសនីមីសមុលអគ្គនាយករងអគ្គនាយកដ្ឋានយោធសេវានិងជានាយកដ្ឋានបុគ្គលិកក្រសួងការពារជាតិបានប្រកាសប្រគល់មុខតំណែងដល់អាដាមនីអាដាមសនីសៅសុខាជាអគ្គមេបញ្ជាការស្ដីទីបន្ថែមលើមុខងារបច្ចុប្បន្ននិងប្រគល់មុខតំណែងដល់អាដាមសនីឯកហ៊ុនម៉ាណែតជានាយសេនាធិការចម្រុះស្ដីទីអគ្គបញ្ជាការនិងជាមេបញ្ជាការកងទ័ពជើងគោកស្ដីទីថ្លែងនៅក្នុងពិធីប្រគល់មុខតំណែងឋានៈដឹកនាំអគ្គបញ្ជាការស្ដីទីនិងកងទ័ពជើងគោកស្ដីទីនាឱកាសនោះសម្ដេចបីជ័យសេនាបានមានប្រសាសន៍ថាក្នុងច្បាប់បោះឆ្នោតអ្នកដែលត្រូវទៅចូលឈ្មោះបោះឆ្នោតត្រូវសុំច្បាប់មុនមួយសប្តាហ៍ការប្រគល់តំណែងនេះត្រូវបានធ្វើទៅតាមឋានានុក្រមរបស់កងយុទ្ធពលខេមរភូមិន្ទសម្ដេចបីជ័យសេនាធិបាញ់បានសង្កត់ធ្ងន់ថាមុខតំណែងជាអគ្គមេបញ្ជាការស្ដីទីនិងមេបញ្ជាការកងទ័ពជើងគោកស្ដីទីគឺមានសិទ្ធិបញ្ជាគ្រប់កិច្ចការទាំងអស់នៅក្នុងកងទ័ពឆ្លៀតនៅក្នុងឱកាសនោះសម្ដេចបីជ័យសេនាធិបាញ់ក៏បានអំពាវនាវដល់ថ្នាក់ដឹកនាំនៅក្នុងក្រសួងការពារជាតិអគ្គបញ្ជាការនិងគ្រប់បណ្ដាអង្គភាពត្រូវចូលរួមទប់ស្កាត់រាល់ការឃោសនាញុះញង់ណាមួយនិងត្រូវធ្វើការវាយបកឲ្យបានទាន់ពេលវេលាដើម្បីធានានូវសុវត្ថិភាពសន្តិសុខសណ្ដាប់ធ្នាប់សង្គមជូនដល់ប្រជាពលរដ្ឋរស់នៅឲ្យបានសុខសាន្ត